កន្លែងហ្នឹងឲ្យបានខ្ញុំប្រាប់ថារដ្ឋាភិបាលត្រូវធ្វើរឿងពីរដែលសំខាន់ទី1ទទួលស្គាល់ទីតាំង26កន្លែងដែលដូចលោកអ៊ំសំអានផ្សព្វផ្សាយហ្នឹងហើយប្រាប់ថាទីតាំងនេះគឺថៃឈ្លានពានបានក្រោយថ្ងៃទី27ខែធ្នូដែលជាអំពើខុសច្បាប់ខុសពីកិច្ចព្រមព្រៀងហើយតំបន់ទាំង26នេះថៃទៀមខ្មែរទៀមទាបានដោយស្របច្បាប់ថៃត្រូវតែដកទ័ពថយទៅវិញបានតែ26ហ្នឹងអា14ហ្នឹងអត់និយាយទេប្រាសាទខ្នាប្រាសាទតាមន់ធំប្រាសាទតាមន់តូចអីហ្នឹងដែលថៃយកហ្នឹងនិយាយបានទេខ្ញុំទ្របអីណា14ទីតាំងហ្នឹងគឺវាអស់ហើយពួកអីយើងទទួលស្គាល់តែអា26នេះយើងត្រូវតែទទួលស្គាល់ដែរដើម្បីអីថាអាហ្នឹងបានក្រោយបាត់ជប់បាញ់ទើបយើងប្រើអាច្បាប់មួយដែលថាមិនទទួលស្គាល់ព្រំដែនប្រែប្រួលក្រោយចំនួនប្រដាប់អាវុធឬក៏ថាប្រើកម្លាំងយោធាខ្ញុំចង់និយាយចេះប៉ុន្តែបងប្អូនចាំមើលទៅរដ្ឋាភិបាលវាយងាប់ក៏អត់ទទួលស្គាល់ដែរបើទទួលស្គាល់ត្រូវប្រាប់ទៀតថាតើអាទីតាំងទាំង40ហ្នឹងថៃវាយយកបាននៅក្នុងសង្គ្រាម21ថ្ងៃហ្នឹងទាំងអស់ហ្មងឬក៏យើងគ្រាន់តែថារាយការណ៍អត់ទាន់បានតែ14សិននៅអាហ្នឹងគេយកបានបើរកឃើញទៀតថាអាតំបន់40ហ្នឹងតាមពិតណាថៃយកបានតាំងពីថ្ងៃទី27មុនមានបទឈប់បាញ់ហើយអត់មានទាំងបានទៅយើងគ្រាន់តែទទួលស្គាល់14តាមពិតគេយកដល់ទៅ40ក៏យើងអត់ហ៊ានប្រកាសអាហ្នឹងក៏យើងចាញ់ថៃដែរព្រោះឲ្យតែអ្វីវាយបានមុនថ្ងៃ27គឺបោះថៃហើយចង់និយាយទៅក្នុងកិច្ចព្រមព្រៀងខ្ញុំនឹងនិយាយជំរឿសមួយទៀតដើម្បីកុំឲ្យបងប្អូនអស់សង្ឃឹមពេកមិនបានន័យថាឲ្យគេសុទ្ធទេប៉ុន្តែខ្ញុំថារដ្ឋាភិបាលសពថ្ងៃយកមន្ត្រីរបស់ខ្លួនប្រើនយោបាយប្រជាពិធស្អំចិត្តប្រជាពលរដ្ឋធ្វើឲ្យប្រជាពលរដ្ឋអស់សង្ឃឹមកាន់តែច្រើនទៅវិញនៅពេលដែលយើងនិយាយឆ្នាំអាចទន្សាយមួយគ្រាប់ត្រូវ100មុខថាអត់ទទួលស្គាល់ព្រំដែនប្រែប្រួលដោយកម្លាំងទ័ពអត់ទទួលស្គាល់មិនបើយើងទទួលស្គាល់គេនៅក្នុងកិច្ចព្រមព្រៀងហើយយើងអត់ទទួលស្គាល់មិនលើកឡើងតែគេវាយយកក្រោយហ្នឹងតាអានេះហើយដែលជារឿងបញ្ហាបងប្អូនដូច្នេះរឿងនេះគឺពិបាកណាស់នយោបាយវិញអញ្ចឹងបងប្អូនស្អំចិត្តប្រជាពលរដ្ឋខ្លាចបាត់ច្រើនពេកប៉ុន្តែទ្របរបស់យើងអត់ទទួលស្គាល់តើអ្នកណាទទួលស្គាល់ម្ចាស់ប្រទេសអត់ទទួលស្គាល់ហើយទៅយើងទៅទាគេមិនបានទៅទាមិនទៅប្តឹងប៉ូលីសមិនប្តឹងតុលាការមិនបើទ្របរបស់យើងថាអត់បាត់ផងវាកម្មអញ្ចឹងបងប្អូនហើយដល់បងប្អូននៅក្រៅស្រែកមករករឿងយើងទៀតថាយើងនឹងញុះញង់បំបាក់ទឹកចិត្តស្មារតីកងទ័ពរបស់យើងប្រាប់ថាទ្របគេលួចហើយទៅប្តឹងគេទៅតែយើងអត់ទេទ្របនឹងអត់បាត់យើងម្ចាស់ខ្លួនទទួលស្គាល់តែទ្របបាត់ហ្នឹងតែទៅយកពីគេអាមិនខ្ញុំពងតែឆ្ងល់ដូច្នេះអាហ្នឹងគឺជារឿងមួយដែលពិបាកមែនតើរឿងនយោបាយនេះគឺនយោបាយប្រជាពិធប៉ុន្តែយើងនៅតែអាចទាមទារតំបន់ទាំងអស់នោះមកវិញបានទាំងស្រុងដោយមិនប្រើយន្តការកិច្ចព្រមព្រៀងទេថៃនឹងយកកិច្ចព្រមព្រៀងឬក៏សេចក្តីថ្លែងការណ៍រួមមកធ្វើជាការការពារខ្លួនគ្រប់ដំណាក់កាលនីតិវិធីដែលយើងតវ៉ាដីទាំងអស់នោះមកវិញក៏ប៉ុន្តែយើងមានច្បាប់មួយដែលមានអាជ្ញាសឹកដែលលើសលប់កិច្ចព្រមព្រៀងសេចក្តីថ្លែងការណ៍នឹងទាំងអស់គឺអីគឺតុលាការយុត្តិធម៌អន្តរជាតិបងប្អូនពីរដែលត្រូវទៅធ្វើតុលាការព្រហ្មទណ្ឌអន្តរជាតិក៏ត្រូវតែប្តឹងថៃឲ្យបងប្អូនកុំឆ្ងល់ថារឿងថៃមិនមែនជាសមាជិករបស់តុលាការព្រហ្មទណ្ឌអន្តរជាតិអត់ក៏ហីចុះអត់មានបញ្ហាអីរឿងថៃមិនមែនជាសមាជិករបស់តុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ប្តឹងថៃទៅពេលបាត់អក្រិតសម្លាប់ទាហានយើងសម្លាប់ប្រជាប្រដ្ឋស៊ីវិលបំផ្លាញហេដ្ឋារចនាសម្ព័ន្ធស៊ីវិលអាប្រាសាទខ្មែរអីហ្នឹងគឺជាបាត់អក្រិតដែលថៃត្រូវតែទទួលខុសត្រូវអ្នកឯងមិនមែនជាសមាជិករបស់តុលាការព្រហ្មទណ្ឌអន្តរជាតិ ICC នេះអត់ខ្វល់ទេបងប្អូនចិត្តថាចុះបើគេអត់ជាសមាជិកធ្វើម៉េចប្តឹងទៅតុលាការគេនឹងក៏ហៅយ៉ាងហោចណាស់ក៏គេជំនុំជម្រះទៅលើអង្គហេតុផ្ដាល់ភាពយុត្តិធម៌មានការរំលោភបំពានដែនអធិបតេយ្យរបស់ខ្មែរសម្រាប់ប្រជាប្រដ្ឋខ្មែរយើងបានពន្លឺយុត្តិធម៌ខ្លះដែរចុះបើយើងអត់ប្តឹងតើយើងបានអីអានឹងរឿងសម្រាប់តែឲ្យទទួលខុសត្រូវផ្នែកព្រហ្មទណ្ឌរឿងសម្រាប់មនុស្សរឿងហេដ្ឋារចនាសម្ព័ន្ធផលខូចខាតដទៃទៀតប្រាសាទយើងអីលាក់នឹងលាក់ដោយប្រាសាទតាកបីបាញ់ខ្ទេចស្ទើររៀបដល់ដីទី2គឺតុលាការយុត្តិធម៌អន្តរជាតិបងប្អូនហេតុអីបានជាទៅតុលាការយុត្តិធម៌អន្តរជាតិគឺដោយសារតុលាការនេះថៃជាសមាជិកជើងក៏ជាសមាជិកអានេះគឺយើងមានភាពស្របច្បាប់ 100% នៅក្នុងការប្តឹងថៃហើយប្តឹងថៃនេះគឺថៃធ្លាប់ចាញ់យើងប្រាសាទព្រះវិហារ2លើកបងប្អូនចេះតែសួរថ្ងៃមុនខ្ញុំនិយាយពីរឿងប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិមករករឿងខ្ញុំសួរថាហេតុអីបានជាខ្ញុំនៅតែមិនឈប់និយាយពាក្យថាប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិនេះបើថៃគេអត់ទទួលស្គាល់យុត្តាធិការតុលាការនេះផងហ្នឹងថៃគេប្រកាសក្នុងឆ្នាំ2024មុនមានរឿងកើតឡើងហើយរឿងកើតឡើងនឹងទៀតក៏គេប្រកាសថាគេអត់ទទួលស្គាល់យុត្តាធិការឬដែនសមត្ថកិច្ចរបស់តុលាការហើយគេលើកពីច្បាប់ទៀតអ្នកដែលផ្ចាញ់ផ្សាយខ្ញុំគេលើកពីច្បាប់ថាច្បាប់របស់តុលាការយុត្តិធម៌អន្តរជាតិនេះណាបើប្រទេសជាគូភាគីឬនៅក្នុងរឿងទំនាស់ហ្នឹងអត់មានព្រមចូលទទួលស្គាល់យុត្តាធិការហ្នឹងតុលាការអត់អាចជំនុំជម្រះក្តីនឹងបានទេខ្ញុំថាការបកស្រាយនេះគឺជាការបកស្រាយបែបឲ្យដងដាវទៅថៃឲ្យចង្អៀតមែនតើចង្អៀតនៅក្នុងថាខ្មែរបាត់ដីនឹងមិនបាច់ប្តឹងគេទេខ្ញុំថាបើថៃបកស្រាយខ្ញុំអត់សូវឈឺក្បាលទេព្រោះថៃគេចង់បកស្រាយឲ្យចង្អៀតដើម្បីឲ្យខ្មែរអត់មានជំរឿសអីសោះឲ្យដីទៅគេទៅមិនបាច់ប្តឹងទេព្រោះបើប្តឹងក៏មិនឈ្នះគេដែរអាហ្នឹងខ្ញុំអត់ខ្វល់ទេប៉ុន្តែខ្ញុំឆ្ងល់នឹងរឿងថាយើងមានស្អីទៀតដើម្បីដោះស្រាយហើយច្បាប់មាននៅកលួងតុលាការយុត្តិធម៌អន្តរជាតិនេះគឺជាតុលាការឯករាជ្យ
បងប្អូនត្រូវចាំថាថៃចាញ់ដីព្រះវិហារយើង2លើកក្តីហើយបានចាញ់1959កម្ពុជាក្នុងសម័យសង្គមរាស្ត្រនិយមដាក់ពាក្យប្តឹងថៃដើម្បីទាមទារឲ្យថៃដកទាហានចេញពីប្រាសាទព្រះវិហារឲ្យអស់ហើយនឹងផ្ដល់ប្រាសាទព្រះវិហារមកឲ្យខ្មែរវិញដោយសារតែតាមសន្ធិសញ្ញាបារាំងសៀមឆ្នាំ1904 1907ចែងថាទឹកដីដែនដីប្រាសាទព្រះវិហារគឺស្ថិតក្នុងដែនអធិបតេយ្យរបស់កម្ពុជាហើយថៃបានប្រគល់ព្រះវិហារសៀមរាបនិងបាត់ដំបងដោះដូរជាមួយនឹងខេត្តត្រាតនិងចំណាយខ្លះនៃកោះគុតកាលពីជំនាន់នឹងច្បាស់លាស់ហើយគឺព្រមប្រើຂະຫນាតលើផែនទីຂະຫນាតលើ1-200,000ដែលប្រាសាទព្រះវិហារបានមកខ្មែរប៉ុន្តែថៃទាញយកហេតុផលថាប្រាសាទព្រះវិហារបានមួយផ្នែកណានោះមកកម្ពុជាតែតំបន់នៅជុំវិញហ្នឹងគឺជារបស់ថៃហើយនិយាយទៅស្ទើរតែតួប្រាសាទពាក់កណ្ដាលបានតែថៃផងអញ្ចឹងថៃនៅតែដាក់ទាហាននៅទីនោះបានអញ្ចឹងដល់មានការប្តឹងក្នុងឆ្នាំ1959គឺភាគីថៃឡើងតុលាការអត់ចង់ឡើងទេណាខ្ញុំនិយាយឲ្យច្បាស់ម្ដងទៀតខ្ញុំចង់និយាយរឿងនឹងដដែលទេថៃអត់ចង់ឡើងទេដោយសារតែថៃប្រកាន់ថាគេគ្រប់គ្រងតំបន់ហ្នឹងហើយក៏ដឹងតែខ្លួនចាញ់ដែរប៉ុន្តែដំបូងគេចូលរួមនៅពេលដែលតុលាការសម្រេចសេចក្តីក្នុងឆ្នាំ1962ឲ្យកម្ពុជាឈ្នះថៃនិយាយទៅគឺចាប់ផ្ដើមនិយាយទៅថៃចាប់ផ្ដើមឈប់ទទួលស្គាល់យុត្តាធិការរបស់តុលាការនេះតាំងពីដើមឆ្នាំ1960គឺថៃដឹងថាចាញ់ក្តីខ្មែរគឺឈប់ទទួលស្គាល់អំណាចរបស់តុលាការនេះបាត់ទៅហើយច្រើនឆ្នាំណាស់បងប្អូនតាំងពីឆ្នាំ1960ជាងមកថៃមានតែទទួលស្គាល់យុត្តាធិការរបស់ ICJ នេះណាប៉ុន្តែសួរថា ICJ កាត់ក្តីកើតទេគេកាត់កើតតែថៃត្រូវតែចូលរួមតែបំភ្លឺណែឯងមកមិនហីទៅបើណែឯងតាក់ទងនឹងរឿងប្រាសាទតែណែឯងកំពុងគ្រប់គ្រងយកបាសគេសោះហើយទៅណែឯងជាគូភាគីណែឯងនៅស្រុកយៈប៉ុណ្ណាអត់អីទេប៉ុន្តែណែឯងមានជាប់ដែនអធិបតេយ្យរបស់កម្ពុជាយកទាហានមកដាក់នៅក្នុងប្រាសាទកម្ពុជាហើយណែឯងមិនចូលរួមមកដាក់គ្រឿងក្តីមានបណ្ដឹងអញ្ញត្តកម្មមួយរបស់ថៃកាលពីដើមឆ្នាំ60ហ្នឹងជំទាស់រឿងយុត្តាធិការរបស់ ICJ ដឹង ICJ ប្រាប់ថាម៉េចទេបណ្ដឹងអញ្ញត្តកម្មដែលប្តឹងជំទាស់សាលយុត្តាធិការ ICJ អត់មានប្រសិទ្ធភាពទេតុលាការយុត្តិធម៌អន្តរជាតិនេះច្រានចោលគឺគេគិតថាគេនៅតែមានដែនសមត្ថកិច្ចនៅក្នុងការជំនុំជម្រះរឿងក្តីនេះបើទោះជាអ្នកឯងទទួលស្គាល់ឬក៏មិនទទួលស្គាល់ក៏ហីចុះអញ្ចឹងរឿងក្តីហ្នឹងគឺចុងក្រោយឆ្នាំគេមានការសម្រេចសេចក្តីមកគឺ1962ឲ្យកម្ពុជាឈ្នះក្តីថៃដកទាហានចេញទៅវិញនេះគឺជាជោគជ័យហើយសួរថៃទទួលស្គាល់យុត្តាធិការតុលាការបើអត់ទទួលស្គាល់ហេតុអីបានដកទាហានចេញទៅវិញដោយសារអំណាចនៃតុលាការនេះគឺគេមានប្រសិទ្ធភាពយើងទទួលស្គាល់មិនទទួលស្គាល់ប៉ុន្តែតុលាការសម្រេចថានឹងដែរអធិបតេយ្យខ្មែរឃើញថៃបកខ្លោចខ្លាចដកទាហានទៅវិញដកចេញពីប្រាសាទតែមិនដកចេញពីតំបន់ជុំវិញនឹងអស់ទេដូចជានៅវត្តប្រាសាទសិក្ខាគិរីកែវស្វារៈអីចឹងនៅនឹងតាដល់តែពេលឆ្នាំ2008បានមានរឿងទៀតបងប្អូនផ្ទុះអាវុធទៀតដោយសារអីដោយសារតែថៃគេគិតថាអាតំបន់ព្រះវិហារប្រាសាទហ្នឹងបានទៅខ្មែរបានចុះប៉ុន្តែដីនៅជុំវិញជាប់កម្មចដាលហ្នឹងគឺជាដីរបស់ថៃហើយអាតំបន់ជុំវិញ4គីឡូចុច4 4គីឡូកន្លះដីជុំវិញទាំងវាលន្ត្រីទាំងអីហ្នឹងគឺជាដីរបស់ថៃគេនិយាយចឹងអញ្ចឹងគេនៅតែដាក់ទាហានគេបានដល់តែដាក់ទាហានគឺបាញ់គ្នាស្លាប់ទាហានស្លាប់អីអស់មកកណោក៏ដឹកកាលពីពេលហ្នឹងយើងដឹងតាកម្ពុជាដាក់ពាក្យប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិជាលើកទី2ប្តឹងអីសុំឲ្យតុលាការនេះបកស្រាយខ្លឹមសារនៃសាលក្រមរបស់ខ្លួនតាក់ទងនឹងបណ្ដឹងថៃដែលថៃមកឈ្លានពានតំបន់ជុំវិញហ្នឹងដែលថៃបកស្រាយថានឹងតំបន់របស់គេសួរថាថៃទទួលស្គាល់យុត្តាធិការនៃតុលាការនេះអត់បងប្អូនអត់ទេថៃអត់មានទទួលស្គាល់យុត្តាធិការតុលាការនេះផងហេតុអីបានជាតុលាការនេះនៅតែជំនុំជម្រះរឿងក្តីនេះបានជាការពិតហើយរឿងក្តីនេះមិនមែនជារឿងក្តីថ្មីទេគឺជារឿងក្តីចាស់តាំងពីឆ្នាំ1959មកម្ល៉េះយកមកបកស្រាយឡើងវិញនៅក្នុងខ្លឹមសារនៃសាលដីកាដែលចេញក៏ប៉ុន្តែវាជាសំណុំរឿងថ្មីទៅហើយបងប្អូនដោយសារអីអាការកាត់មួយសារមកគឺបានន័យថាចប់ហើយគឺឲ្យខ្មែរឈ្នះដីព្រះវិហារថៃចាញ់ដកទាហានប៉ុន្តែទាហានដកទៅចេញទៅពីតំបន់ប្រាសាទតែនៅតំបន់ជុំហ្នឹងគឺនៅថាជាតំបន់របស់ថៃគេគិតចេះតាមអ្វីដែលថៃគិតគេថាតំបន់ព្រះវិហារប្រាសាទហ្នឹងបានមកខ្មែរមែនហើយប៉ុន្តែដីជុំវិញហ្នឹងគឺជារបស់ថៃប្រហែលជាគិតថាតុលាការ ICJ ហ្នឹងកាត់ក្តីព្រះវិហារឲ្យខ្មែរដើម្បីឲ្យខ្មែរឡើងចូលប្រាសាទហ្នឹងបានគឺអត់មានផ្លូវជុំវិញចូលបានទេព្រោះរបស់ថៃអស់ហើយអញ្ចឹងតើតើជីកតុំរុយចូលក្នុងប្រាសាទហ្នឹងមកមិនបានចំពោះឆ្ងល់វាមិនដែលណាកាត់ក្តីឲ្យផ្ទះបានទៅគេហើយដីជុំវិញផ្ទះទៅបានទៅអ្នកដទៃហើយទៅចូលផ្ទះតាមណាអញ្ចឹងបានថាររឿងយើងរហូតហើយដល់តែពេលជាលទ្ធផលគឺតុលាការបកស្រាយនៅក្នុងឆ្នាំ2011កម្ពុជាបានដាក់ប្តឹងទៅតុលាការ ICJ ម្ដងទៀតជាលើកទី2នោះណាឲ្យបកស្រាយសួរថាថៃទទួលស្គាល់អត់ថៃអត់ទទួលស្គាល់យុត្តាធិការនឹងតែថៃមកអត់ថៃមកចូលខ្លួនមកស្ដាប់មកអីចឹងទៅព្រោះអីតុលាការគេបកស្រាយពន្យល់អំពីអ្វីដែលជាការឈ្លានពានរបស់ថៃក្នុងដែនអធិបតេយ្យរបស់កម្ពុជាស្របតាមសាលក្រមដែលតុលាការគេសម្រេច
សួរថាថៃអត់ទទួលស្គាល់យុត្តាធិការហេតុអីបានជាថៃទៅចូលខ្លួនដើម្បីចូលរួមស្ដាប់ឬក៏សង្កេតការឬវត្តឬអីក៏ដោយអាហ្នឹងដោយសារខ្លួនមានចំណែកនៅក្នុងហ្នឹងហើយមិនទទួលស្គាល់ហើយទៅក៏ប៉ុន្តែថៃមិនទទួលស្គាល់ហ្នឹងមានឈឹកក្បាលដល់តុលាការយុត្តិធម៌អន្តរជាតិដែលជាតុលាការឯករាជ្យនៅក្នុងការសម្រេចក្តីទេនៅក្នុងឆ្នាំ2013តុលាការនេះបានចេញសាលដីកាចេញសេចក្តីសម្រេចមួយទៀតបំភ្លឺប្រាប់ថាដីតំបន់ជុំវិញហ្នឹងក៏ជារបស់កម្ពុជាដែរហើយសួរថាថៃអត់ទទួលស្គាល់លើអត់ទទួលស្គាល់ដីជុំវិញហ្នឹងមែនអត់ទទួលស្គាល់អត់ទៅប៉ុន្តែបានប្លង់រឹងកម្ពុជាបានប្លង់រឹងយើងទៅឈឺក្បាលអីថៃទទួលស្គាល់មិនទទួលស្គាល់បើគេកាត់ក្តីពី3ដងហើយគេអាចធ្វើកើតថៃមិនដែលទៅផងចុះហេតុអីបានមកពេលហ្នឹងអស់លោកមកបកស្រាយថាបើថៃអត់ទទួលស្គាល់យុត្តាធិការយើងប្តឹងគេយ៉ាងម៉េចអស់លោកកំបិតចិត្តដងឯងទៀតបើបកស្រាយឲ្យឈ្នះថៃបើខ្មែរគិតថាថៃមិនទទួលស្គាល់យុត្តាធិការយើងមិនអាចប្តឹងបានហេតុអីបានជាថ្ងៃទី15ខែកក្កដាសំទោសថ្ងៃទី15ខែមិថុនាឆ្នាំ2025កម្ពុជាទាំងលោកហ៊ុនម៉ាណែតទាំងលោកហ៊ុនសែនទាំងលោកប្រាក់សុខុនសុទ្ធតែប្រកាសជាអល់រឹកថាកម្ពុជាបានដាក់ប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិមួយនេះប្តឹងរឿងប្រាសាទតាមាន់ធំប្រាសាទតាកបីប្រាសាទតាមាន់តូចនិងតំបន់មុំ3ហេតុអីបានជាកម្ពុជាប្តឹងគេមែនហើយជាសេចក្តីជូនដំណឹងក្រោយមកវាមិនមែនជាបណ្ដឹងអីក៏ដោយប៉ុន្តែហេតុអីបានជាកម្ពុជាប្រើពាក្យថាអានឹងជាពាក្យបណ្ដឹងបោកបន្លំប្រជាពលរដ្ឋបើខ្លួនឯងដឹងថាអានឹងប្តឹងគេអត់បានហេតុអីបានដាក់ពាក្យបណ្ដឹងដូច្នេះបងប្អូនទាំងអស់គ្នាឈប់ប្រើអានយោបាយប្រជាពិធហើយឈប់បកស្រាយច្បាប់ចង្អៀតឲ្យចំណេញថៃយើងមានអីទៀតឥឡូវនេះចោះបងប្អូនទៅប្របាក់មកម្លេះដាក់ពាក្យប្តឹងទៅគេទទួលបណ្ដឹងឬក៏មិនទទួលបណ្ដឹងចាត់ការឬមិនចាត់ការវាជារឿងតុលាការយុត្តិធម៌អន្តរជាតិហេតុអីបានជាយើងនាំគ្នាគិតឲ្យឈឺក្បាលនៅពេលដែលថាបើដាក់ប្តឹងអាចបានមកវិញហើយបើអត់ដាក់ប្តឹងថៃយកទាំងអស់តើជំរើសយើងមួយណាយើងយកជំរើសស្ងប់ស្ងៀមស្ងាត់ហើយឲ្យថៃរំលោភបំពានឈ្លានពានយើងហើយមិនអាចទាគេបានទាំងអស់អញ្ចឹងហើយមិនដាក់ពាក្យប្តឹងហើយសុកចិត្តបកស្រាយដើម្បីឲ្យថាដាក់ទៅអីវាប្តឹងអត់កើតជាប់ MOU នេះជាប់ MOU នោះបានហើយស្អីក៏មានការលើកលែងដែរក្នុងន័យច្បាប់ស្អីក៏មានការលើកលែងដែរវាអាស្រ័យទៅលើភាពប៉ិនប្រសប់នៃមេធាវីនៅក្នុងការបកស្រាយច្បាប់ហើយខ្ញុំគ្រាន់តែពន្យល់យ៉ាងខ្លីមួយទេរឿងប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិខ្មែរមានសិទ្ធិប្តឹង 100% រឿងខ្មែរមិនប្តឹងគឺជារឿងនយោបាយប្រជាពិធស្អំចិត្តរាជយ៉ាងម៉េចខ្ញុំអត់ដឹងទេប៉ុន្តែប្រវត្តិសាស្ត្រនឹងឌីលជេរដ្ឋាភិបាលកម្ពុជាសពថ្ងៃធ្វើឲ្យបាត់ដីទៅថៃហើយនឹងមិនប្តឹងថៃយកដីនឹងមកវិញមិនដឹងថាប្រជាពលរដ្ឋខ្មែរនឹងអនុគ្រោះឲ្យដោយរបៀបណាទេអាហ្នឹងបើសិនជាអស់លោកបថុយផ្លូវហ្នឹងធ្វើទៅហើយកុំប្តឹងប៉ុន្តែបើអស់លោកចង់ស្ដារកិត្តិយសសេចក្តីថ្លៃថ្នូរហើយនឹងភាពបាក់ស្បាតរបស់ថៃហើយឲ្យថៃបាក់ស្បាតវិញលើឆាកអន្តរជាតិដើម្បីស្ដារកិត្តិយសជាតិខ្មែរស្អំចិត្តប្រជាពលរដ្ឋកុំឲ្យមួងណារ៉េតនៅអង្គុយស្រែក6ខែជាងហើយដែលខ្ញុំនិយាយពីរឿងប្តឹងទៅ ICJ 6ខែគ្មាន show ណាមួយនេះខ្ញុំអត់និយាយរឿងហ្នឹងទេបងប្អូនតលន់ទេប៉ុន្តែខ្ញុំនឹងនិយាយអត់ឈប់ទេដរាបណាខ្ញុំនឹងមានដង្ហើមដកព្រោះខ្ញុំនឹងនិយាយរឿងប្តឹងនឹងអត់ឈប់ទេព្រោះគ្មានអីដែលយើងអាចយកដីខ្មែរវិញបានក្រៅពីប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិនិងតុលាការព្រំដែនអន្តរជាតិទេកុំសង្ឃឹមយន្តការទ្វេភាគីអីទាំងអស់ព្រោះថៃមិនមែនជាដៃគូសន្តិនិកស្មោះត្រង់ទេអញ្ចឹងកុំសង្ឃឹមអាយន្តការហ្នឹងគ្រាន់តែស្អំទេប៉ុន្តែបើនិយាយពីរឿងឲ្យថៃខ្ចាក់ដីតែម្ដងគឺមានតែតុលាការអន្តរជាតិហ្នឹងទេហើយខ្ញុំនឹងនិយាយគ្មានទីបញ្ចប់ទេឲ្យតែដង្ហើមខ្ញុំនៅមានអ្នកណាឌីលខ្ញុំថាខ្ញុំក្បត់ជាតិឌីលចោះប្រវត្តិសាស្ត្រនឹងចាថាអស់លោកខ្លួនឯងនឹងជាអ្នកក្បត់ជាតិវិញទេដែលទប់អ្នកដែលគេនិយាយឲ្យប្តឹងទៅតុលាការអន្តរជាតិមិនព្រមដែលចង់បានដីបានរបស់មកយើងវិញហើយយើងទប់គេយើងថាគេជាជនក្បត់ជាតិអស់លោកយកទៅលេបខ្លួនឯងទៅខ្ញុំលេបអត់ចូលទេហើយខ្ញុំនឹងនៅបន្តបែបនេះហើយខ្ញុំនឹងឲ្យជាអនុសាសន៍ទៅរដ្ឋាភិបាលកម្ពុជាកុំបោកប្រាស់ប្រជាពលរដ្ឋពេលនេះគឺជាពេលដែលប្រជាពលរដ្ឋកើតជំងឺបាក់ស្បាតផ្លូវចិត្តធ្ងន់អស់សេចក្តីទុកចិត្តទៅលើរដ្ឋាភិបាលស្ទើរតែទាំងស្រុងហើយក៏ប៉ុន្តែគ្នាគ្មានជំរឿសអីនិយាយអីកើតចេញទេដោយសារអីការដែលជំងឺបាក់ស្បាតចាប់គេដាក់គុកចឹងប្រជាពលរដ្ឋអត់និយាយដូចសម័យខ្មែរក្រហមចឹងចាំតែឱកាសនៅពេលដែលសងសឹកទឹកឡើងត្រីស៊ីសមុទ្រទឹកហើយសមុទ្រស៊ីត្រីហើយកុំឲ្យកើតអនយោបាយឈួតលីលាអញ្ចឹងខ្ញុំចង់ឲ្យខ្មែរយើងបានសុខហើយរដ្ឋាភិបាលក៏នៅមានឱកាសដើម្បីកែប្រែស្ថានភាពប្រវត្តិសាស្ត្រដ៏ជូរចត់នេះឲ្យคล้ายទៅជាជោគជ័យនិងជ័យជំនះស្អំចិត្តប្រជាពលរដ្ឋដោយការទទួលស្គាល់កំហុសជូតទឹកភ្នែកឲ្យបន្តដំណើរទៅមុខទៀតគឺយើងប្តឹងដើម្បីទាមទារដីយើងក្នុងនាមជាចិត្តសាស្ត្រផ្សះផ្សាគ្នាផ្លូវតែមួយអត់មានជេរបតិចផ្លាសាគ្នាទេគឺអ្នកណាក៏ដោយឲ្យតែចង់បានដីខ្មែរវិញហើយប្រើយន្តការអន្តរជាតិតាមច្បាប់អន្តរជាតិតុលាការយុត្តិធម៌ព្រំដែនអន្តរជាតិត្រូវតែព្រមគ្នាទាំង17លានអ្នកបានយើងយកឈ្នះថៃបានបើយើងនៅទាញគ្នាប្រទីងបតុងបែបហ្នឹងហើយនៅបកស្រាយយកអញ្ចេះអញ្ចោះដើម្បីឲ្យរដ្ឋាភិបាលនឹងនៅតែអាចទិញពេលវេលាថាមិនទេយើងកំពុងចរចាថ្ងៃណាមួយយើងនឹងបានដីវិញតែអត់ប្តឹងអត់ទេប្រជាពលរដ្ឋនឹងកើតទុកជំងឺបាក់ស្បាតរហូតតតែផ្លូវចិត្តហ្នឹងអាចសម្រាប់ខ្លួនបាត់អស់ហើយមុននឹងអស់លោកបានរកដំណោះស្រាយអីហ្នឹងដូច្នេះអត់ត្រូវធ្វើដូច្នេះទេគឺដៃមួយខាងចរចាអត់ចោលទេព្រោះយើងប្រទេសជិតខាងយើងអត់អាចមិនចរចាគ្នាដៃមួយខាងចរចាដៃមួយខាងផ្សះផ្សាស្អិតស្អំកុំឲ្យចិត្តសាសនេះឆ្លោះគ្នាហើយឈប់អាមាត់អត់គម្របនឹងឈប់
រឿងពាក់ហិការផលិតផលនេះរឿងថៃនេះរឿងមើងងាយគេនេះរឿងអីនេះគេមើងងាយយើងឲ្យគេមើលទៅតែយើងវាអស់អីគេមើងងាយហើយយើងទទួលស្គាល់ការពិតទៅអត់មានខ្វល់ណាមើងងាយយើងទៀតទេគឺយើងដល់ដីហើយរៀបដល់ដីហើយគឺយើងចាប់ដើមក្រោកមកវិញបងប្អូនការដួលមិនមែនជាកំហុសហើយក៏មិនមែនជាភាពថោកទាបទេការដួលប្រមាណដងក៏ដោយប៉ុន្តែភាពអស្ចារ្យរបស់យើងគឺពេលដែលយើងចេះក្រោកឈរឡើងវិញហើយមាំដើរទៅមុខទៀតអានឹងបានជាភាពអស្ចារ្យតែបើយើងដេកដួលលមូលផ្សំក្រិចហើយខ្ជិលងើបអានឹងគឺជាភាពបរាជ័យយ៉ាងអាម៉ាស់បោះគូតខោឡើងទៀតអត់អីទេជូតទឹកភ្នែកបន្តដំណើរតទៅទៀតបរាជ័យប៉ុណ្ណេះមិនមែនជាបរាជ័យនៃចុងបញ្ចប់នៃពិភពលោកទេយើងនៅតែមានកម្លាំងស្នេហាជាតិរបស់យើងទាំងអស់គ្នារួមកម្លាំងគ្នាហើយស្ដារផ្សះផ្សាបង្រួបបង្រួមជាតិឈប់ឆ្លោះគ្នារឿងនយោបាយកំចាយខ្មែរគ្នាឯងនឹងទៀតវាអស់មានអីត្រូវកំចាយខ្មែរគ្នាឯងទៀតហើយយើងត្រូវតែមូលសាមគ្គីគ្នាដើម្បីវាយចាច់ឈ្នះយ៉ាងហោចណាស់ក៏ឲ្យសហគមន៍អន្តរជាតិគេស្គាល់ខ្មែរថាយើងមានសាមគ្គីយ៉ាងហោចណាស់ក៏ស្ដារកិត្តិយសគេឈ្មោះខ្មែរថាខ្មែរមានការកែប្រែហើយគេមិនធ្វើអញ្ចឹងទៀតទេហើយនេះជាឱកាសឲ្យរដ្ឋាភិបាលស្ដារស្ថានភាពកុំឲ្យដាបខ្លាំងពេកកុំឲ្យឈានទៅដល់ការក្រោកបះបោឬក៏ផ្ដួលរំលំរដ្ឋាភិបាលគឺរដ្ឋាភិបាលនៅមានឱកាសនឹងច្រើនណាស់គឺដោះស្រាយទៅផ្សះផ្សាជាតិទៅដោះលែងសកម្មជនលោកកម្មសខាអីឲ្យអស់ទៅដើម្បីអីស្ដារស្ថានភាពហើយកុំប្រើនយោបាយប្រជាពិធរបៀបស្មោកគ្រោកឬក៏អត់ស្មោះត្រង់ចាំដល់តែពេលមានរឿងអីប្រហើបបន្តិចទៅរឿងអីទៅប្រហើបបធូរបន្តិចទៅហើយទៅពវៀងស្ថានភាពនេះទៅកុំគឺធ្វើឲ្យស្មោះសរទៅគឺមានតែព្រះទេដែលមើលលើអំពើល្អរបស់យើងបើយើងជឿអំពើបន់បាបព្រោះយើងត្រូវបណ្ដាសាហើយដូច្នេះអំពើបន់បាបនេះគឺពិតជាមានមែនហើយអញ្ចឹងយើងត្រូវតែសាងអំពើល្អវិញដើម្បីឲ្យអំពើបាបរបស់យើងហ្នឹងគឺវារលាយសូន្យបង់អស់ទៅហើយយើងចាប់ផ្ដើមធ្វើរួមគ្នាទៅអត់អីទេស្ដារសិទ្ធិមនុស្សប្រជាធិបតេយ្យឡើងវិញដោះលែងអ្នកទោសនយោបាយអស់លោកកឹមសុខាលោករងឈុនអីទម្លាក់ចោលបាត់ចោលគណៈបកនយោបាយណាដែលដោះស្រាយតតាំងក្នុងរឿងអីដើម្បីឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌បើកសេរីភាពឲ្យគាត់ធ្វើទៅព្រោះពេលនេះគឺជាពេលស្អំចិត្តប្រជាពលរដ្ឋកុំឲ្យរករឿងរដ្ឋាភិបាលរឿងច្រើនណាស់រដ្ឋាភិបាលមានរឿងច្រើនណាស់កុំបន្ថែមរឿងទៀតបានហើយព្រោះរឿងកាលពីមុនណាលោកបន្ថែមប្រមាណក៏បានដែរព្រោះប្រជាពលរដ្ឋឆ្អែតមែនប៉ុន្តែមិនតបប៉ុន្តែដល់តែរឿងដែនអធិបតេយ្យនេះណាគឺប្រជាពលរដ្ឋទទួលយកលែងបាននេះគឺជាទឹកមួយដំណក់នៅក្នុងកែវដែលកំពុងតែព្រៀបហៀចិត្តកំពុបនៅពេលដែលយើងដាក់តាមមកដំណក់ហ្នឹងទៅទៀតគឺវាហៀខ្ចាយហើយអង់គ្លេសគេហៅថា the last straw that breaks the camel's back គឺទឹកមួយដំណក់ដែលធ្វើឲ្យកំពុបខ្ចាយពីកែវដែលកំពុងតែពេញព្រៀបអញ្ចឹងកុំឲ្យស្ថានភាពនេះវាដល់ពេលនឹងអីយើងនៅមានពេលច្រើនរដ្ឋាភិបាលអាចធ្វើបានគឺធ្វើនៅក្នុងន័យថាបង្រួបបង្រួមជាតិឲ្យស្មោះសរហើយឈប់វាយប្រហារឈប់ររឿងខ្មែរគ្នាឯងហើយអ្នកសារព័ត៌មានអ្នកអីហ្នឹងមាត់អត់គម្របហ្នឹងល្មមបានហើយអស់លោកចិត្តអស់ដីជ្រកអីហើយនៅតែអញ្ចឹងទៀតមកឲ្យយល់ពីសជីវធម៌សេចក្តីថ្លៃថ្នូរនិងវិជ្ជាជីវៈឡើងវិញអស់លោកជាអ្នកសារព័ត៌មានទាំងអស់ហ្នឹងដែលអាចជ័យធ្លាក់ទឹកហើយអើនឹងឯងដែលសរសើរស្លាប់បង្អាប់រស់ឲ្យប្រទេសកម្ពុជាមកដល់ម៉ោងនេះក៏ដោយសារអស់លោកនឹងជួយជាចំណែកនៅក្នុងការបំផ្លាញវាដែរអញ្ចឹងនៅពេលដែលគេមានការទៀមទាឲ្យមានការផ្សះផ្សាបើកចិត្តឲ្យទៅលាបន្តិចដើម្បីយកដីជ្រកខ្លះកុំឲ្យពេលដែលមានការអីអស់លោកឡើងទៅលើចុងកសាំងហើយប្រជាពលរដ្ឋយកចលួញដើរបុកពីក្រោមណាកុំដូច្នេះអីកុំធ្វើឲ្យការរកម្មចិត្តនឹងវារកម្មខ្លាំងពេកយើងស្គាល់ប្រវត្តិហ្នឹងមែនទេសម័យខ្មែរក្រហមនៅពេលដែលបែកភ្លាមហ្នឹងគឺមានយកធៀងថ្នោតយកអីទៅស្កាប់សម្លាប់គ្នាមេសហគមន៍មេកងឯដោយសារគេវាឈឺចាប់ពេកហេតុអីបានមិនមើលប្រវត្តិសាស្ត្រហ្នឹងហើយអស់លោកមានឱកាសបានក្បាលមីក្រូហេតុអីក៏មាត់អត់គម្របអស់លោកត្រូវយល់ថាអ្វីដែលយើងនិយាយហ្នឹងគឺវាប៉ះពាល់រឿងផ្សះផ្សាលោកកឹមសុខាលោកសំរងស៊ីអ្នកស្រីមូសុខហួរគណៈបកប្រឆាំងជារឿងនយោបាយទេអស់លោកកុំមកអីណាសិតតែក្រុមនឹងក្រុមចង្រៃក្រុមអីដោយសារតែអស់លោកតាត់ទុកតែក្រុមគាត់ជាក្រុមចង្រៃហ្នឹងបានប្រទេសកម្ពុជាត្រូវបណ្ដាសារហូតមកដល់ពេលហ្នឹងអស់លោកអត់ភ្ញាក់កំណើតអស់លោកនៅតែឃើញថាអារឿងហ្នឹងអាចនិយាយអីបានទៀតហើយនៅមកទៀតអត់ព្រមរៀងនិយាយទៅអស់លោកទាំងអស់គ្នាហ្នឹងតើតែឃើញក្តាមមកឈូសបានស្រក់ទឹកភ្នែកមកទៅបើថាឲ្យមានឱកាសអីកែអីហ្នឹងគឺថាមិនកែនិយាយទៅគឺពិបាកមែនតើគេហៅថាខ្ញុំរកនឹកមិនឃើញប៉ុន្តែអស់លោកអត់មានជំរឿសទេបាទឥឡូវខ្ញុំវែងឲ្យបងប្អូនខ្ញុំសុំទោសខ្ញុំមែនតើពេលខ្លះការផ្សាយព័ត៌មាននេះគឺវាចេញពីមនោសញ្ចេតនាហើយមនោសញ្ចេតនាដ៏ជ្រាលជ្រៅរបស់ខ្ញុំគឺមនោសញ្ចេតនាឈឺចាប់នឹងថៃដែលបំពេញឈ្លានពានដែនអធិបតេយ្យខ្មែរហើយយើងអត់អាចធ្វើអីគេបានណាបងប្អូនយើងមានដាវដើម្បីយកទៅប្រើនៅដងរបស់យើងអត់ប្រើយើងហុចដងទៅឲ្យគេចាក់យើងទៀតតើយើងឈឺចាប់ប៉ុណ្ណាដូច្នេះហើយបានជាខ្ញុំចេះតែអំពាវនាវសូមឲ្យប្រើអាយុនការអន្តរជាតិមួយគឺរដ្ឋាភិបាលថាប្រើតែអត់ប្រើគឺតុលាការអន្តរជាតិនឹងម្ដងទៀតខ្ញុំនឹងនៅតែអំពាវនាវឲ្យគ្មានទីបញ្ចប់ទេបាទវែងហើយឥឡូវនេះខ្ញុំនិយាយពីរឿងចិនពុំមានថាសកម្មភាពឆបោកអនឡាញនៅកម្ពុជាធ្វើឲ្យប៉ះពាល់ដល់មិត្តភាពនិងទំនាក់ទំនងល្អរវាងចិននិងកម្ពុជាបងប្អូនឃើញទេបងប្អូនឃើញមហាមិត្តរបស់យើងទេតែគេមានអីគេប្រលេះដៃយើងចោលហើយអញ្ចឹងបានថាយើងកុំទៅពឹងលើគេគ្មានបរទេសណាស្រឡាញ់ខ្មែរជាងខ្មែរទេគ្មានទេ
ថ្នាក់ដឹកនាំធ្លាប់និយាយ100សាយថាគ្មានបរទេសណាស្រឡាញ់ខ្មែរជាងខ្មែរប៉ុន្តែនិយាយជានយោបាយប្រជាពិធដើម្បីរំលាយគណៈបកសង្គ្រោះជាតិចេញនៅពេលដែលគណៈបកសង្គ្រោះជាតិគ្នាទៅខំតស៊ូមតិហៅអន្តរជាតិឲ្យមកជួយដាក់សម្ពាធឲ្យដូរអាសិទ្ធិមនុស្សហ្នឹងស្ដារមកវិញយើងប្រាប់ថាពួកខាងគណៈបកប្រឆាំងទៅបុកឆ្នាំងបាយខ្មែរបំផ្លាញបដិវត្តពណ៌ចង់ធ្វើឲ្យខ្មែរនៅមានភ្នក់ភ្លើងសង្គ្រាមទៅពឹងបរទេសចឹងបានន័យថាកុំជឿបរទេសជឿខ្មែរគ្នាឯងជឿខ្មែរគ្នាឯងដែលបំផ្លាញខ្មែរគ្នាឯងហ្នឹងយើងត្រូវជឿខ្មែរគ្នាឯងនៅក្នុងន័យផ្សះផ្សាបង្រួបបង្រួមហើយកុំនិយាយតែមាត់យើងធ្វើផងហើយធ្វើហ្នឹងគឺធ្វើដោយអីដោយការសន្តោសប្រោសប្រណីការប្រើឲ្យប្រព័ន្ធច្បាប់នឹងមានយុត្តិធម៌សម្រាប់គណៈបកកណ្ដាលអំណាចគណៈបកមិនកាន់អំណាចសង្គមស៊ីវិលសកម្មជនអីសពបែបយ៉ាងឲ្យគេមើលឃើញអញ្ចឹងអ្នកណាមិនគិតថាអំពើអយុត្តិធម៌កើតពេញស្រុកខ្មែរអុកញ៉ាបុកដីខ្យល់អើយអ្នកខ្លះគេថាចង់មានឲ្យជួញកចង់ក្រឲ្យជួញដីជាមួយនឹងអុកញ៉ាលេងនវត្រាខ្ញុំថាតាមគេទេបងប្អូនខ្ញុំមិនបានចោទប្រកាន់លោកលេងនវត្រាថាជាអ្នកបោកឆោបោកអីទេព្រោះអីឃើញសាលាក្រុងឬក៏អាជ្ញាធរហ្នឹងថាមានការដោះស្រាយសម្របសម្រួលអីឲ្យប្លង់កម្មសិទ្ធិដីធ្លីហ្នឹងរាប់ពាន់រាប់ម៉ឺនកន្លែងអីដែរក្រោយមានបញ្ហាប៉ុន្តែបញ្ហានៅតែមានដូច្នេះវាពិបាកអញ្ចឹងណាបងប្អូនយើងដោះស្រាយអត់បានដោយសារប្រព័ន្ធច្បាប់ប្រព័ន្ធនយោបាយយើងវាមានអំពើពុករលួយបកពួកនិយមវាចាក់ស្រេះពេកព្រោះរឿងស្អីតែពេលមានបញ្ហាបណ្ដឹងអីវាអត់ត្រូវការប្រជាប្រដ្ឋទៅក្រោកតវ៉ាឈឺក្បាលហាថ្ងៃអីចឹងបើតឡាការឯករាជ្យដោះស្រាយទៅចប់ហើយបញ្ចប់រឿងប៉ុន្តែវាមានរឿងនយោបាយក្រុមអ្នកនេះបកពួកអ្នកនេះទេទៅហៅអ្នកនោះដោះស្រាយអ្នកនេះបន្លំចឹងកំពុងដោះស្រាយហើយជួនកាល5ឆ្នាំនៅតែកំពុងដោះស្រាយនៅហ្នឹងដោយសារគ្នាមកតវ៉ាចឹងទៅឲ្យទៅមកអង្វរចុះឡើងធ្វើអាញាធរនោះដូចជាទុនឆ្អឹងណាពេលនេះគឺជាពេលដែលអាញាធរអង្វរប្រជាពលរដ្ឋដែរបងប្អូនបើបងប្អូនធ្វើរឿងនេះមុននឹងពេលសង្គ្រាមថៃបញ្ហាឆបោកអនឡាញនឹងកម្ពុជាបាក់ស្បាតនេះណាគុកអស់ហើយវាយរៀបតបងឆក់តបងអីវាយរៀបប៉ុន្តែពេលនេះអង្វរព្រោះអីប្រជាពលរដ្ឋថតចឹងអាញាធរចង់បង្ហាញខាងទុនភ្លុនស្ដាប់បងប្អូនណាស្ដាប់បងប្អូនទៅមើលទៅអភិបាលខណ្ឌណាចាស់ក៏ភ្លៀងបាតកោទាញថាក់អូមុនបោះឆ្នោតលើកហ៊ុនម៉ាណែតឡើងជានាយករដ្ឋមន្ត្រីនោះវាយខ្ទេចដើម្បីឲ្យគេបង្ក្រាបគេដើម្បីឲ្យលោកហ៊ុនម៉ាណែតបានឡើងមកស្រួលកុំឲ្យមានអ្នកជំទាស់តតែពេលឥឡូវមានរឿងច្រើនពេកដោះស្រាយអត់បានស្អំគឺអាញាធរខ្ញុំសរសើរខ្ញុំសូមសរសើរបងប្អូនអាញាធរអភិបាលរងអភិបាលក្រុងអភិបាលអីហ្នឹងដែលចោះជួបប្រជាពលរដ្ឋឲ្យនិយាយស្ដាប់គ្នាភាសានិយាយស្ដាប់គ្នាណាដែរនិយាយស្ដាប់គ្នា30 40ឆ្នាំមានតែវ័យហើយនឹងដបងតាទើបតែពេលឥឡូវហ្នឹងគឺរឿងនិយាយស្ដាប់គ្នាដោយសារអីអាញាធររឿងច្រើនពេកស្អំចិត្តប្រជាពលរដ្ឋអញ្ចឹងអត់ចង់ឲ្យមានរឿងអុកញ៉ាហ្នឹងទៅវាឃើញតែហ៊ានណាឡើងទៅដោះស្រាយឲ្យភ្លាមតែប្រជាពលរដ្ឋហ្នឹងចាសម្របសម្រួលអង្វរស្ដាប់ទៅព្រោះណាប៉ុន្តែភាសាព្រោះនេះអត់មានទេសុទ្ធតែចអុលមុខពីមុនរុញច្រានវ័យចាប់ដាក់ឡានអត់មានមកឥឡូវដោយសារផ្សារដំកហ្នឹងក៏អញ្ចឹងដែរលោកអភិបាលក្រុងអភិបាលខណ្ឌអីហ្នឹងគឺថាសុទ្ធតែវ័យប្រសាចកាលមុនវ័យប្រសាចប៉ុន្តែឥឡូវលួងអប់រំណែនាំខ្ញុំសប្បាយចិត្តដែរបើសិនជាអាជ្ញាធរចិត្តឲ្យអញ្ចឹងឲ្យដូចអញ្ចឹងរហូតតែអញ្ចឹងរហូតហើយដោះស្រាយតាមសន្តិវិធីប្រជាពលរដ្ឋមិនដឹងសំណាងប៉ុណ្ណាប៉ុន្តែវាចៃដន្យដោយសារសម័យកាលនេះរដ្ឋាភិបាលកំពុងចង់ស្អំចិត្តប្រជាពលរដ្ឋរឿងបាក់ស្បាតរឿងព្រំដែនហើយនឹងរឿងឆបោកអនឡាញដូច្នេះចេះតែស្រួលទៅហើយមិនយូរទេអាស្រួលហ្នឹងតែពេលស្រួលឡើងបានហ្នឹងត្រូវដបងឆក់ដូចតែគ្នាព្រោះមនុស្សដែលមានឈាមជ័រជាអ្នកដែលដបងឆក់ហ្នឹងមានទៅឯណាមនុស្សដដែលហ្នឹងគ្រាន់តែឥឡូវកលៈទេសៈហ្នឹងក៏ស្អំចិត្តសិនទេតែបងប្អូនចាំខ្ញុំប្រាប់ថាគ្មានពេលវេលាណាដែលស្រួលតវ៉ាជាងពេលឥឡូវទេព្រោះរដ្ឋាភិបាលកំពុងចង់ស្អំចិត្តប៉ុន្តែកុំជ្រុលជ្រុះពេកបងប្អូនឲ្យស្ដាប់ការណែនាំផងព្រោះជួនកាលកន្លែងខ្លះក៏វាលឺលួសដែរបើយើងមិនស្ដាប់គ្នាណាព្រោះអាជ្ញាធរគេរៀបចំស្ដាប់ធ្នាប់ដូច្នេះកន្លែងខ្លះយើងគេឲ្យថយទៅនេះយើងថយបន្តិចចឹងទៅយើងដើម្បីបើកផ្លូវបើកអីចឹងទៅក៏វាដូចថាក្នុងន័យមួយដែលថាយកផ្លូវកណ្ដាលអីចឹងទៅកុំឲ្យគេបង្ក្រាបយើងដែរប៉ុន្តែអាជ្ញាធរហ្នឹងក៏កុំប្រើពាក្យកំពុងដោះស្រាយនឹងវាយូរឆ្នាំពេករឿងអីកាត់លឿនតិចទៅអីកុំឲ្យគ្នារងចាំ 4-5 ឆ្នាំអញ្ចឹងហើយរឿងផ្សារដំកនេះគឺខ្ញុំឃើញអាជ្ញាធរគឺល្អអើណាលោកដែលធ្លាប់វាយប្រជាពលរដ្ឋបាក់ស្បាតហ្នឹងគឺទៅសិតតែសម្របសម្រួលចោះទៅថាឥឡូវអត់អីទេតវ៉ាអញ្ចឹងប៉ុន្តែយើងកំពុងសម្របស្រួលផ្សារដំកហ្នឹងបងប្អូនប្រហែលជាអាចមានព័ត៌មានរៀងប្រច្រាស់ចកៃតិចរដ្ឋបានរៀបចំឲ្យប្រជាពលករដែលលក់ដូរតាមចិញ្ចើមផ្លូវនៅផ្សារដំកមិនមែនរើផ្សារដំកទាំងស្រុងទេផ្សារដំកហ្នឹងនៅតែផ្សារដំកអញ្ចឹងតាប៉ុន្តែអ្នកដែលលក់ដូរតាមចិញ្ចើមផ្លូវហ្នឹងគឺអាជ្ញាធរគឺបានគូផ្គងទីតាំងថ្មីរួចហើយចែកគ្នាយូរហើយនៅខណ្ឌព្រែកភ្នៅនៅក្បែរខាងបឹងកប់ស្រូវណាបាទទៅឆ្ងាយដែរឆ្ងាយពីក្រុងឆ្ងាយណាស់ឆ្ងាយពីផ្សារដំកហ្នឹងមែនតើប៉ុន្តែដើម្បីឲ្យបងប្អូនដែលលក់តាមផ្លូវមនីរ៉េតផ្លូវអីហ្នឹងឲ្យគាត់បានទៅដល់ទីតាំងថ្មីទុកកន្លែងហ្នឹងគឺឲ្យវាមានចរាចរណ៍មានអីនិយាយរួមបងប្អូនខ្ញុំមែនតើខ្ញុំអត់គ្រប់គ្រងខ្ញុំនិយាយផ្លូវកណ្ដាលមួយផ្លូវសាធារណៈវាគួរតែជាកន្លែងធ្វើចរាចរណ៍របស់យានយន្តមិនមែនជាផ្សារទេអាហ្នឹងខ្ញុំនិយាយតាមនៃកណ្ដាលមួយខ្ញុំអត់កាន់ជើងអាជ្ញាធរទេតែខ្ញុំនិយាយកណ្ដាល
ផ្លូវសាធារណៈបែបនេះអត់ត្រូវការលក់ដូរអីទៅវាទិសវាគ្រោះថ្នាក់ចរាចរណ៍ក៏វាប៉ះពាល់ដល់សោភ័ណភាពទីក្រុងអីចឹងអាហ្នឹងវាជាការពិតអញ្ចឹងបាទអាជ្ញាធរសម្រួលបែបនេះគឺគាត់ចង់ឲ្យទៅកន្លែងផ្សេងដើម្បីសម្រួលយកកន្លែងហ្នឹងលាងសម្អាតបោសជូតឬក៏ធ្វើឲ្យទីក្រុងមានសោភ័ណភាពឬក៏និយាយទៅជាការពិតចិញ្ចើមផ្លូវអត់ត្រូវលក់ដូរទេ